ជម្រាបសួរសួស្តីចានេះគឺជាសកម្មភាពខ្លះៗនៃការធ្វើមាសាឆ្អឹងខ្នងឆ្អឹងចង្កេះឲ្យបន្ទាប់ពីយើងហាត់យូហ្គាចប់មានការជាប់ខ្នងជាប់ចង្កេះអីចឹងចឹងដៃគូយើងគឺគាត់អាចជួយសម្រួលយើងបានដោយពេលដែលពេលកំឡុងពេលហាត់គឺគ្រូគាត់បានបង្រៀនក្បាច់ខ្លះៗនៃការមាសាឆ្អឹងខ្នងឆ្អឹងចង្កេះឲ្យចឹងណាចានេះគាត់កំពុងអធិជ្ជាឆ្អឹងខ្នងខ្ញុំកុំឲ្យតែយើងឈឺខ្នងឈឺអីចឹង គាត់ធាក់ឲ្យស្កាធាក់ហ្នឹងគឺជាសត្វតមានរបៀបនៃការធាក់មិនមែនជាធាក់ទេចាវាផ្ទៀងរបៀបធាក់ធាក់មួយមួយអញ្ចឹងហើយបងតាមពិតគាត់ត្រូវធាក់ឲ្យជើងគាត់ធ្រងដែរប៉ុន្តែដោយសារតែគាត់ខ្ពស់ជាងខ្ញុំអញ្ចឹងគាត់អាចលាជើងគាត់ឲ្យត្រង់បានទេចាហ្នឹងហើយចាអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះសូមអញ្ជើញទស្សនាវីដេអូបន្តទៀតដែលជាការហាត់យូហ្គានៅក្នុងថ្នាក់រៀនចាហ្នឹងហើយអរគុណច្រើន Bye.
À lát chết hướng hả, nó ngắt chết. Thôi lực chưa mùi. Ơ, à lát tớ bà đói á. Hahahaha.